ខ្ញុំព្រះករុណាអាត្មាភាពហើយសំណាងហើយមានសំណាងសូមនមស្ការក្រថុយបង្គំចំពោះថេរានុថេរៈទាំងអស់គ្រប់ព្រះអង្គនិងសូមចម្រើនពរដល់ប្រជាពលរដ្ឋបរិស័ទប្រុសស្រីគ្រប់រូបទាំងក្នុងនិងក្រៅប្រទេសជាទីស្រឡាញ់រាប់អានជាពិសេសនៅសូមចម្រើនពរដល់ប្រិយមិត្តទាំងអស់នៅក្នុងបណ្ដាញសង្គម Facebook ជាទីស្រឡាញ់រាប់អានថ្ងៃនេះអាត្មាភាពចង់លើកយកមនុស្ស4ប្រភេទមកទូលពុតប្រគេនជម្រាបចែកជូនមនុស្សទី1គេហៅថាមនុស្សប្រៀបបីដូចជាដំបៅចាស់មនុស្សទី2មនុស្សមានចិត្តប្រៀបបីដូចជាផ្លេកបន្ទោមនុស្សទី3គឺមនុស្សមានចិត្តប្រៀបបីដូចជាក្របពេជ្រចំណែកឯមនុស្សទី4គឺមនុស្សដែលធ្វើពុតជាដេកលក់នឹងមាន4ប្រភេទហ្នឹងអញ្ចឹងមនុស្សដែលមានចិត្តដូចជាដំបៅចាស់យ៉ាងម៉េចមនុស្សហ្នឹងគឺសំដៅដល់បុគ្គលដែលប្រៀបបីដូចជាដំបៅដែលមានដំបៅដែលវាទៅតែនឹងសះជាហើយត្រូវប៉ះទង្គិចជាមួយនឹងកំណាត់ឈើឬក៏ដុំថ្មក៏វាធ្វើឲ្យការឈឺចាប់ហ្នឹងកាន់តែខ្លាំងយ៉ាងណាមិញប្រៀបបីដូចជាចិត្តមនុស្សដែលឆៅឆោលដែលឆៅឆាវជាមនុស្សដែលឆាប់ខឹងក្រោធច្រើនគឺប៉ះដៃយកដៃប៉ះជើងយកជើងឲ្យតែគេនិយាយប៉ះពៀលើខ្លួនបន្តិចជួនកាលគេមិននិយាយប៉ះលើខ្លួនទេប៉ុន្តែទស្សនៈរបស់គេលើកឡើងនឹងផ្ទុយអំពីការគិតផ្ទុយអំពីប៉ះពួករបស់ខ្លួនគឺគេនឹងអាក្រក់ទាំងអស់ឲ្យតែទស្សនៈអ្នកណាក៏ដោយទោះជាអ្នកនឹងជាអ្នកប្រាជ្ញទោះជាអ្នកនឹងល្អប៉ុណ្ណាក៏ដោយឲ្យតែខុសអំពីការគិតរបស់ប៉ះពួកខ្លួនឯងខុសអំពីទស្សនៈរបស់ខ្លួនឯងគេអាក្រក់នឹងមនុស្សប្រភេទទី1មនុស្សប្រភេទទី2មានចិត្តដូចជាផ្លេកបន្ទោគឺមនុស្សនឹងឯងឆាប់ជឿគឺមនុស្សនឹងឯងមានចិត្តរេរាដូចជាចង់ស្រលមនុស្សនឹងឯងមិនសូវជាអ្នកសិក្សារៀនសូត្រប្រកបវិជ្ជាតាមគម្ពីរតាមក្បួនតាមច្បាប់តាមពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធឬក៏ជាអ្នកយកចិត្តទុកដាក់សិក្សារៀនសូត្រពិតមែនទាំងចំណេះវិជ្ជាផ្លូវលោកទាំងចំណេះវិជ្ជាផ្លូវធម៌ឯងពួកនឹងយើងអាចហៅបានម្យ៉ាងទៀតថាជាពួកសត្វសេកចាំតែថាតាមគេសັດសេកសັດសារិកាចេះតែវងឲ្យបាតចេះតែវងឲ្យបាតតែប៉ុណ្្នឹងឯងទេហើយមេរៀនដែលគេចេះដឹងហ្នឹងគឺចេះដឹងដោយការនិយាយត្រាប់តាមតែប៉ុណ្្នឹងឯងតែបើការយល់ឲ្យបានស៊ីជម្រៅហ្នឹងអត់ទេនឹងមនុស្សប្រភេទទី2មនុស្សប្រភេទទី3មានចិត្តដូចជាក្របពេជ្រមនុស្សដែលមានចិត្តប្រៀបបីដូចជាក្របពេជ្រហ្នឹងគឺមនុស្សដែលណាចូលចិត្តអប់រំបញ្ញាបយួរដល់អ្នកដែលមិនទាន់មានចំណេះចេះដឹងចូលចិត្តធ្វើជាប្រយោជន៍ដល់សាធារណជនទូទៅចូលចិត្តធ្វើជាប្រយោជន៍ដល់ខ្លួនឯងនិងប្រយោជន៍ដល់អ្នកដទៃជាពិសេសជាមនុស្សដែលដឹងគុណជាតិដឹងគុណសាសនាដឹងគុណព្រះមហាក្សត្រដឹងគុណមាតាបិតាដឹងគុណញាតិមិត្តដឹងគុណអ្នកណាមួយដែលបានធ្វើសេចក្តីល្អមកលើខ្លួនហើយមិនត្រឹមតែដឹងទេថែមទាំងតបគុណទៅទៀតនឹងគឺមនុស្សប្រភេទទី3មានចិត្តប្រៀបបីដូចជាក្របពេជ្រនឹងគឺសំដៅដែលមនុស្សល្អរស់នៅមិនធ្ងន់ផែនដីទេរស់នៅគឺធ្វើប្រយោជន៍ដើម្បីដល់សាធារណជនទូទៅមិនបៀតបៀនសាសនាមិនប្រើពាក្យសម្ដីអសុរោះជេរប្រតិចឬក៏និយាយនិន្ទាឈ្នានីសអ្នកដទៃទេគឺនឹងមនុស្សនឹងមនុស្សល្អមនុស្សប្រភេទទី4ជាមនុស្សដែលធ្វើពុតជាដេកលក់មនុស្សនឹងទោះបីជាដឹងថាគេនិយាយនឹងត្រូវក៏ដោយទស្សនៈអប់រំនឹងល្អប៉ុណ្ណាក៏ដោយគឺមិនធ្វើជាមិនដឹងដូចជាអ្នកដេកលក់អ្នកធ្វើពុតជាដេកលក់យើងដាស់យ៉ាងណាក៏មិនភ្ញាក់ដែរតែបើសិនជាអ្នកដេកលក់មែនតែនដាស់ភ្ញាក់ចំណែកឯអ្នកដែលធ្វើពុតដេកលក់យើងមិនអាចដាស់គេភ្ញាក់តែយ៉ាងណាមិញមនុស្សមួយចំនួនគឺអញ្ចឹងអាមិច្ឆាទិដ្ឋិគឺការយល់ខុសអាការយល់ខុសរបស់ខ្លួនហ្នឹងសូម្បីតែព្រះពុទ្ធព្រះអង្គប្រោះមិនបានផងដូចភិក្ខុទេវទត្តអញ្ចឹងណាយល់ខុសយល់ពាក្យថាយល់ពីយល់ខុសយ៉ាងម៉េចយល់ខុសផ្ទុយអំពីទស្សនៈអប់រំរបស់ព្រះពុទ្ធថាគេលើកឡើងថាអញ្ចេះសម័យបច្ចុប្បន្នគេថាជេរមនុស្សដែលគួរជេរឡើងឋានសួគ៌ដូចគេចាប់យកទៅដាក់ហើយក្នុងនឹងមានពុទ្ធដីកាណាសំដែងអត់មានទេជាទស្សនៈរបស់បុគ្គលមិច្ឆាទិដ្ឋិតែប៉ុណ្ណោះឯងដែលលើកទស្សនៈនឹងឡើងដើម្បីជេរឲ្យតែបុគ្គលនឹងដែលត្រូវបានគេជេរទោះជាបុគ្គលនឹងល្អប៉ុណ្ណាក៏ដោយក៏គេកាត់ទុកថាបុគ្គលនឹងជាបុគ្គលគួរជេរហើយគេជេរទៅបានឡើងទៅឋានសួគ៌ទៀតអានឹងជាទស្សនៈផ្ទុយអំពីទស្សនៈអប់រំរបស់ព្រះសម្មាសម្ពុទ្ធដែលឲ្យកូនខ្មែរមួយចំនួនតូចយល់ខុសមិច្ឆាទិដ្ឋិរហូតដល់ហ៊ានជេរប្រមាថការទៀនដល់ប្រសងដល់ស្ថាប័នពុទ្ធសាសនាហើយសពថ្ងៃនេះអត់ទាន់មានច្បាប់ណាចាត់វិធានការទោះបីជាមានចែងនៅក្នុងក្រមពុំអត់ទាន់ឆ្នាំ2009ថាបុគ្គលណាជេរប្រមាថការទៀនដល់ស្ថាប័នពុទ្ធសាសនា
ดอสถาบันปศองตระบานจวบปอนตะเนียเกียปีใบชนามตะปรามชนามนึงเป็นในจิประปีมวยเลียนเรียลตะดอบเลียนเรียลกับเปิดแมนบรรใต้บรรตอนมีฉบับนามวยจับปุ่นึงยอดกบปานเดนเอเดอันนั้นก่อนอาตมาเพียบเลือกหลังจิตตัวสนะเอาปรุมเตปอสมเอาปกุลหนึ่งสมเอากุล